Okay សួស្តីមកអ្នកនរគ្នាយើងបន្ត topic សន្ទនារបស់យើងបន្តទៀតយើងចូលដល់ topic ទី16ហើយtopic ហ្នឹងគឺតកតងជាមួយនឹង outdoor activities សកម្មភាពនៅខាងក្រៅអញ្ចឹងណាអញ្ចឹងតើសកម្មភាពនៅខាងក្រៅតើយើងសំដៅទៅលើអីខ្លះទេអញ្ចឹងមុនយើងឈានទៅដល់សំណួរចម្លើយយើងមានពាក្យមួយចំនួនមានច្រើនគួរសមដែរតកតងជាមួយនឹងសកម្មភាពដែលយើងធ្វើនៅខាងក្រៅចឹងយើងមើល vocabulary ពាក្យរបស់ outdoor activity ហ្នឹងអញ្ចឹងយើងមើលពាក្យដំបូងយើងមានពាក្យ camping យើង camping គឺការទៅបោះជំរំហើយយើងក៏មានពាក្យ canoeing អញ្ចឹងការជិះទូកចែវលេងហ្នឹងគឺ canoeing ហើយយើងក៏មានពាក្យ cycling ការជិះកង់ដើរលេងទៅតាមកន្លែងណាមួយក៏ជាសកម្មភាពនៅខាងក្រៅដែរយើងក៏មានពាក្យ hiking ការដើរតាមព្រៃភ្នំយើងមានពាក្យ horseback riding ការជិះសេះហើយបន្តមកទៀតយើងមាន hunting ការបរបាញ់តែក៏ជាទូទៅឥឡូវនេះគឺយើងកម្រមានតែទៅមួយការបរបាញ់ព្រោះយើងត្រូវការសត្វព្រៃត្រូវបានគេអភិរក្សអញ្ចឹងណាបន្តមកទៀតយើងមានពាក្យ kayaking យើង kayaking សំដៅទៅលើការជិះទូក kayak ហ្នឹងទេជាមួយអញ្ចឹងវាសេរីនឹង canoe ដែរអូខេមួយទៀតយើងមើល mountain biking ការជិះកង់តាមភ្នំមួយចំណាំហើយមួយទៀតគឺ mountain climbing គឺការឡើងភ្នំអញ្ចឹងពាក្យនេះអានថា climbing B អត់មានសំឡេងទេអញ្ចឹង mountain climbing បន្តមកទៀតយើងមាន paragliding យើង paragliding គឺការជិះឆាប់យងហ្នឹងហើយមួយទៀតយើងមើល outdoor party ការជប់លៀងនៅក្រៅអាចថាក្រៅផ្ទះឬក៏នៅខាងក្រៅអញ្ចឹងអូខេ photography យើង photography គឺការថតរូបលេងហ្នឹងក៏ជាសកម្មភាពដែលនៅខាងក្រៅដែរខ្លះចូលចិត្តថតរូបទេសភាពផ្សេងៗអញ្ចឹងណាអូខេបន្តមកទៀតយើងមាន picnic អញ្ចឹង picnic គឺជាដំណើរកម្សាន្តមួយឬក៏ការទៅកន្លែងណាមួយយកអាហារទៅញ៉ាំធ្វើឲ្យញ៉ាំខ្លួនឯងអញ្ចឹងណានេះហៅថា picnic បន្តមកទៀតយើងមាន running ការរត់អាចរត់នៅក្នុងកន្លែងណាកន្លែងគេជានៅខាងក្រៅឬក្នុងឧទ្យានជាដើមបន្តមកទៀតយើងមើល hot air ballooning អញ្ចឹងការជិះពីប៉ោងខ្យល់ក្តៅហ្នឹងទេ hot air ballooning ហ្នឹងក៏ជាសកម្មភាពនៅខាងក្រៅដែរអូខេយើងមើលពាក្យបន្តទៀតហើយ safari park ocean safari កន្លែងដែលយើងអាចជិះទៅមើលទៅកន្លែងគេរៀបចំដូចជាមានសួនសត្វមានអីចឹងណាអូខេបន្តមកទៀតយើងមើល scuba diving ការមុជទឹកគេថា scuba diving ហ្នឹងយើងមានឧបករណ៍ជាមួយទឹកមានឧបករណ៍តាក់ទងជាមួយ oxygen ជាដើមហើយបន្តមកទៀតយើងមើល sightseeing ការដើរទស្សនាកម្សាន្តយើង sightseeing អាចទៅកន្លែងណាដែលគួរចាប់អារម្មណ៍កន្លែងដែលគេទៅលេងច្រើនហ្នឹងយើងប្រើពាក្យ sightseeing ហ្នឹងបន្តមកទៀតយើងមានពាក្យ skateboarding ការជិះ ski អញ្ចឹង ski ក៏ជាប្រភេទកីឡាដែរអញ្ចឹងកីឡាក៏អាចជាប្រភេទនៃសកម្មភាពខាងក្រៅដែរអូខេយើងមាន skiing ការជិះ ski ដែរហើយយើងមាន snorkeling យើង snorkeling ការមុជទឹកដែរការប្រើយើងប្រើ snorkel កន្លែងមានឧបករណ៍វែងទៅសម្រាប់ដកដង្ហើមអញ្ចឹងអូខេហ្នឹង snorkeling ហើយយើងក៏មានពាក្យ sunbathing អញ្ចឹង sunbathing គឺការហាលថ្ងៃហាលកម្ដៅថ្ងៃយើងនៅពេលយើងទៅលេងសមុទ្រយើងតែដេកទៅហាលថ្ងៃហ្នឹងហៅ sunbathing ហ្នឹងក៏ជាសកម្មភាពនៅខាងក្រៅដែរហើយយើងក៏មានពាក្យ surfing ការជិះទូកប្រទេសក្តារហ្នឹងអូខេយើងមិនមែនជិះទូកទេគឺប្រទេសក្តារស្ដើងហ្នឹងយើង surfing បន្តមកទៀតយើងមាន swimming ហែលទឹកយើងមាន snowmobiling យើង snowmobiling គឺសំដៅលើការជិះរថយន្តសម្រាប់ជិះលើទឹកកកហ្នឹងទេអញ្ចឹងនេះគឺជាពាក្យដែលទាក់ទងជាមួយនឹងសកម្មភាពនៅខាងក្រៅអូខេឥឡូវយើងចូលដល់ question number 1 សំណួរទី1គឺសួរថា can you tell me some outdoor activities you know តើអ្នកអាចប្រាប់ខ្ញុំពីសកម្មភាពនៅខាងក្រៅណាខ្លះដែលអ្នកបានស្គាល់អញ្ចឹងយើងមើលខាងលើមិញយើងមានពាក្យ25ពាក្យដែរជាមានច្រើនដែរអញ្ចឹងយើងអាចរើមកតើសកម្មភាពណាខ្លះដែលយើងស្គាល់ដែលយើងបានដឹងអញ្ចឹងណាអញ្ចឹងយើងមើលចម្លើយឧទាហរណ៍ថា there are lots of អញ្ចឹងយើងលុប S ចោលមួយទៅ there are a lot of outdoor activities but I can tell you some activities I am really interested in អញ្ចឹងថាសកម្មភាពនៅខាងក្រៅមានច្រើនណាស់ប៉ុន្តែខ្ញុំសូមលើកសកម្មភាពដែលខ្ញុំចាប់អារម្មណ៍ខ្លាំងចឹងសកម្មភាពណាយើងចាប់អារម្មណ៍ខ្លាំងដែលយើងធ្លាប់ធ្វើយើងអាចយកមកនិយាយបានហើយយើងមើល I am interested in swimming camping canoeing cycling outdoor party photography picnic sightseeing mountain climbing and safari park ចឹងអ្វីខ្ញុំចាប់អារម្មណ៍មានដូចជាហែលទឹកក៏ដោយទៅបោះជំរំហើយការជិះទូកលេងពិធីជប់លៀងនៅខាងក្រៅក៏ដោយឬក៏ការថតរូបក៏ picnic ការមើលទេសភាពការឡើងភ្នំអីហ្នឹងតែការទៅ ocean safari ហ្នឹងចឹងទាំងហ្នឹងគឺជាអ្វីដែលខ្ញុំចាប់អារម្មណ៍អូខេអញ្ចឹងយើងអាចថាអ្វីខ្ញុំស្គាល់ហើយកាលណាចាប់អារម្មណ៍យើងស្គាល់វាអូខេ question number 2 what outdoor activities do you usually participate in អញ្ចឹង participate ហ្នឹងស្មើពាក្យ join ស្មើពាក្យ attend ចូលរួមអញ្ចឹងណាអញ្ចឹងតើយើងធ្លាប់បានចូលរួមសកម្មភាពខាងក្រៅណាខ្លះក្នុងចំណោមតអ្វីយើងមករៀបរាប់ហ្នឹងចំពោះខ្ញុំមើល I usually join some activities such as sightseeing mountain climbing or picnic អញ្ចឹងខ្ញុំជាធម្មតាចូលរួមសកម្មភាពមួយចំនួនដូចជាការដើរលេងការដើរមើលទេសភាពហ្នឹងហើយការឡើងភ្នំមួយចំណាំខ្ញុំធ្លាប់ឡើងភ្នំត្បែងក៏
ការឡើងភ្នំដូចជាវាហត់ក៏ប៉ុន្តែវាគួរឲ្យចាប់អារម្មណ៍ដែរធ្លាប់ឡើងភ្នំប្រុសនៅកំពង់ចាមហើយភ្នំឧដុង្គឯជាដើមអញ្ចឹងការឡើងភ្នំគឺវាជាសកម្មភាពមួយដែលម្យ៉ាងសប្បាយដែរអូខេបន្តទៀតយើងមើល what is your favorite one អញ្ចឹងក្នុងចំណោមសកម្មភាពដែលយើងចូលចិត្តហ្នឹងតាមមួយណាដែលយើងចូលចិត្តជាងគេបំផុតអូខេចឹងចំពោះខ្ញុំ I like going sightseeing the most អញ្ចឹង going sightseeing គឺតែការដើរមើលកម្សាន្តជាងគេខ្ញុំចូលចិត្តការដើរមើលអញ្ចឹងអាចថាឲ្យទៅកន្លែងណាគួរចាប់អារម្មណ៍គឺខ្ញុំចង់ទៅទស្សនាចង់ទៅមើលដើម្បីទទួលបានឡើងថាភាពសប្បាយរីករាយឬក៏មានអារម្មណ៍ថាសម្រាប់អូខេOkay, question number 3 where do you do it អញ្ចឹងខ្ញុំជ្រើសរើសមួយដែលខ្ញុំចូលចិត្តជាងគេនេះគឺការដើរមើលទេសភាពផ្សេងៗអញ្ចឹងតែយើងតែធ្វើវានៅណាអញ្ចឹងតើយើងចូលចិត្តបើសិនជាយើងរើសសកម្មភាពណាមួយយើងឆ្លើយតែទៅមួយសកម្មភាពហ្នឹងទៅបើខ្ញុំរើស sightseeing ខ្ញុំឆ្លើយទៅមួយ sightseeing I usually go sightseeing along the riverside and some interesting resorts such as Lake Adventure, Tabarang Beach, Tabai Mountain and other places អញ្ចឹងនេះគឺជាកន្លែងខ្ញុំធ្លាប់ដើរទៅកម្សាន្តមានដូចជាតាមមាត់ទន្លេជាដើមហើយនឹងរមណីយដ្ឋានផ្សេងៗដូចជាម្លិចជាដើមហើយដូចជាឆ្នេរតាមបារាំងហើយក៏ដូចជាភ្នំត្បែងហើយនឹងកន្លែងផ្សេងៗជាច្រើនដែលខ្ញុំបានទៅលេងអញ្ចឹងខ្ញុំចូលចិត្តដើរមើលទេសភាពបែបហ្នឹង Okay number 4 who do you do that activity with អញ្ចឹងបើខ្ញុំ go sightseeing ទៅមើលទេសភាពទៅមើលអីអញ្ចឹងតើខ្ញុំចូលចិត្តដើរជាមួយអ្នកណាដែរអញ្ចឹងយើងមើល I always go sightseeing with my family or sometimes with my friends អញ្ចឹងជាទូទៅជាមួយក្រុមគ្រួសារហើយជាមួយនឹងមិត្តភ័ក្តិអូខេOkay, number 5 who shares the same interest as you អញ្ចឹងតើណាគេមានចំណងចំណុចចិត្តដូចយើងអូខេអញ្ចឹងខ្ញុំមើល they are most of my friends and my family members like my wife my kid and my sisters អញ្ចឹងខ្ញុំរៀបរាប់មកអ្នកណាដែលមានចំណងចំណុចចិត្តហាក់ផាយយើងឬក៏ដូចយើងអាចរៀបរាប់បានអូខេ Okay, number 6 how often do you take part in that activity អញ្ចឹង take part in ក៏ចូលរួមដែរតើយើងជាញញចូលរួមសកម្មភាពនោះប៉ុណ្ណាជាញឲ្យបានប៉ុណ្ណាដែរអូខេចឹងជាមើល I usually go sightseeing at the weekend ចឹងជាទូទៅខ្ញុំថ្ងៃចុងសប្តាហ៍គឺខ្ញុំដើរលេងទៅកន្លែងណាមួយដើម្បីសម្រាកចឹងណាជួនកាលទៅhome town ស្រុកកំណើតនេះទៅពួកវានៅចិត្តoccasionally I go sightseeing on some holidays like King Birthday មាបុជា Day or Visak បុជា Day ចឹងជួនកាលឲ្យតែមានបុណ្យធំៗគឺខ្ញុំតែងទៅអញ្ចឹងណាចឹងជួនកាលនៅថ្ងៃចុងសប្តាហ៍អានេះអាចថាម្ដងឬពីរដងទៅជួនកាលថ្ងៃបុណ្យធំៗអញ្ចឹងទៅជាងទៅដើរលេងជាមួយមិត្តភ័ក្តិឬក៏ក្រុមគ្រួសារ Okay number 7 how do you feel after that activity អញ្ចឹងតើយើងមានអារម្មណ៍យ៉ាងណាដល់ពេលយើងបានធ្វើសកម្មភាពហ្នឹងចំពោះខ្ញុំមើល I feel happy relaxed and more energetic ជាង energetic មានន័យថាមានកម្លាំងជាងមុនអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមានអារម្មណ៍ថាធូរស្បើយឬក៏សម្រាកកាយហើយមានអារម្មណ៍ថាមានថាមពលជាងមុនអញ្ចឹងកាលណាយើងបានដើរលេងគឺអារម្មណ៍យើងគឺ relax Okay number 8 what benefits can you get from that activity អញ្ចឹងតើយើងបានទទួលអត្ថប្រយោជន៍ខ្លះពីសកម្មភាពទាំងហ្នឹងអូខេយើងវាសរៀងសំណួរខាងលើមិនណាទេអញ្ចឹង I can release my stress from work or study ជឹកខ្ញុំអាចកាត់បន្ថយភាពតានតឹងពីការងារឬក៏ពីការសិក្សាទៅអូខេI can help closer relationships with my friends and family អញ្ចឹងវាជួយបង្កើនចង់ថាធ្វើឲ្យភាពស្និទ្ធស្នាលឬក៏ចំណងមិត្តភាពរបស់យើងកាន់តែល្អជាងមុនជាមួយមិត្តភ័ក្តិឬក៏ក្រុមគ្រួសារអញ្ចឹងណាកន្លែងដើរមួយពួកគាត់ Okay ហើយវាក៏ជួយ I can get to know new places អញ្ចឹងក៏វាក៏ជួយឲ្យខ្ញុំនឹងស្គាល់នៅកន្លែងថ្មីៗដែរយ៉ាងកាលណាយើងដើរទៅកន្លែងថ្មីៗទៅយើងមានអារម្មណ៍សប្បាយរីករាយហើយយើងក៏បានស្គាល់កន្លែងថ្មីៗដែរ Okay យើងសរុបសេចក្ដីវិញយើងមាន9សំណួរ8សំណួរហ្នឹងដែលទាក់ទងជាមួយនឹង outdoor activities សំណួរទី1 Can you tell me some outdoor activities you know number 2 what outdoor activities do you participate in number what's your favorite one number 3 Where do you do it? And 4. Who do you do that activity with? 5. Who shares the same interest as you? Number 6. How often do you take part in that activity? Number 7. How do you feel after that activity? And last one. What benefits can you get from that activity? ជានេះគឺជាសំណួរដែលតមួយ topic របស់យើង outdoor activities សង្ឃឹមថាអ្នកនរនេះអាចយកវាទៅសួរឆ្លើយហើយ practice ភាសាអង់គ្លេសបានអរគុណច្រើនជួបគ្នានៅ topic បន្តទៀត Thank you